បាទសូមគោរពនឹងជំរាបសួរតារាពុកម៉ែបងប្អូនសាជាថ្មីបាទថ្ងៃនេះគឺក្រុមហ៊ុន អត្ថប្រយោជន៍របស់រ៉េបស៊ីតនេះអាចចម្រាញ់ធ្វើជាប្រេងឆាសុខភាពបានយ៉ាងល្អបាទជាក់ស្ដែងដូចជានរីរបស់យើងបច្ចុប្បន្នគឺយើងផលិតចេញអំពីក្របការ៉េបនេះតែម្ដងបាទអញ្ចឹងហើយថ្ងៃនេះខ្ញុំប៊ុនឆាយនឹងលើកយកមុននិយាយនៅចំណុចសំខាន់មួយថាតើហេតុអ្វីត្រូវប្រើប្រេងរ៉េបស៊ីតជំនួសឲ្យប្រេងអូលីវបាទអញ្ចឹងដោយសារតែហេតុថារ៉េបស៊ីតជាសារធាតុប្រេងម្យ៉ាងដែលមានផ្ទុកនៅ ឬទោះតែការដាក់ពោះគឺរក្សានៅសកលភាពវិជ្ជមាននៃកោសិការបស់យើងនឹងជួយឲ្យប្រព័ន្ធភាពសាំរបស់យើងមានសុខភាពល្អដើម្បីទប់ទល់នឹងជំងឺផ្សេងៗបានថែមទៀតផងបាទអញ្ចឹងដប់មីលីលីត្របាទនៃក្របរ៉េបស៊ីតនឹងមានផ្ទុកអរឌីអេបាទរហូតដល់70%ហើយនោះសម្រាប់អូមេហ្គា 3 ALA ដែលជួយកាត់បន្ថយហានិភ័យនៃជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលជំងឺ Alzheimer និងទម្រង់ដទៃទៀតនៃជំងឺវង្វេងស្មារតីបាទនិងដល់5%នៃអរឌីអេគឺសម្រាប់វីតាមីនអឺវីតាមីនអឺគឺជាសារធាតុប្រឆាំងអុកស៊ីតកម្មដ៏មានឥទ្ធិពលបាទវាក៏ជួយបង្កើនលំហូរឈាមរបស់យើងនិងរក្សាប្រព័ន្ធភាពស៊ាំនិងស្បែកឲ្យមានសុខភាពល្អថែមទៀតផងបាទដូច្នេះហើយគឺក្រុមហ៊ុនបាទ ឃើញពីសក្តានុពលរបស់ឃើញពីអត្ថប្រយោជន៍ដ៏ចម្បងដ៏សំខាន់របស់Rapeseed តែផលិតនៅប្រេងនរីនេះបាទអញ្ចឹងគឺក្រុមហ៊ុនបានធានាតរងទៅខាងក្រុមហ៊ុន Procurement ដើម្បីធ្វើរាយការណ៍គូថាការនាំចូលផ្ដាច់មុខមកលក់ចែកចាយជូនបងប្អូននៅប្រទេសកម្ពុជាតែម្ដងបាទអញ្ចឹងដើម្បីរំអោយឱកាសនេះបាទកន្លងផុតទៅគឺបងប្អូនសូមអញ្ជើញរួសរាន់មកជាប្រេងឆាសុខភាព นอรีក៏ដូចជាប្រូឡូថ្ងៃខ្លះៗទៀតក្រុមហ៊ុន បងអង្កាសចោលអ្នកផ្ទៃគេចាប់យកឱកាសនេះគឺគេបានសហការជាមួយនឹងក្រុមហ៊ុន គឺបច្ចុប្បន្ននេះគឺបងប្អូនបាទចំណាយដើមទុនដំបូងត្រឹមតែបាទបញ្ជាទិញ150កេះតែប៉ុណ្ណោះបាទគឺតិចមែនតើបាទអញ្ចឹងសម្រាប់បងប្អូននៅតាមបណ្ដាខេត្តវិញបងប្អូនបញ្ជាទិញលើដំបូងត្រឹមតែ165តែប៉ុណ្ណោះអញ្ចឹងបងប្អូនអាចបាច់ខេត្តបានដែរបាទអញ្ចឹងដូចជាខ្ញុំនិយាយឲ្យដដែលដដែលទៀតអញ្ចឹងណាបាទគឺរុះរាន់មកធ្វើជាដៃគូបាទសហការបាទផ្ដាច់មុខតាមបណ្ដាខេត្តនិងខេត្តជាមួយនឹងក្រុមហ៊ុនឆាត់ត
ថ្មីប្លែកតែខ្ញុំបានជម្រាបជូនពីខាងដើមហ្នឹងអំពី Chhat Lengbunchhay និង CG បង្កើតនៅវីដេអូថ្មីថ្មីហើយនឹងលើកយកពីចំណុចសំខាន់សំខាន់របស់ប្រេងឆាទាំងពីរម៉ាកនេះមកជម្រាបជូនបងប្អូនបន្តទៀតបាទសម្រាប់ថ្ងៃនេះខ្ញុំប៊ុនឆាយបាទសូមអរគុណសូមគោរពលាបាទ